ទស្សនវិជ្ជាជាទីមេត្រីអនុរដ្ឋមន្ត្រីការបរទេសរបស់ចិនបានផ្ដល់កិច្ចសម្ភាសដល់សារព័ត៌មានអាពេកាលពីថ្ងៃទី16ខែមេសាឆ្នាំ2021ថាគោលនយោបាយការបរទេសរបស់ចិនគឺការអភិវឌ្ឍប្រកបដោយសន្តិវិធីគឺជាមូលដ្ឋានគ្រឹះនៃនយោបាយការទូតរបស់ចិនដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ចិនផងដែរ ដោយនេះចិនមិនយល់ទេថាហេតុអ្វីប្រទេសដែលខ្លាំងនឹងត្រូវអនុត្រាភិបទេដែលនឹងត្រូវថមថយទៅវិញយោងតាមព័ត៌មានដែលបានចេញផ្សាយនៅលើវេបសាយក្រសួងការបរទេសចិនកាលពីថ្ងៃទី16ខែមេសាឆ្នាំ2021លោកលេយូឆេងអនុរដ្ឋមន្ត្រីក្រសួងការបរទេសចិនបានថ្លែងនៅពេលទទួលបទសម្ភាសន៍ពិសេសជាមួយប្រព័ន្ធសារព័ត៌មានAP ហើយនិយាយទាក់ទងនឹងគោលនយោបាយការបរទេសរបស់ចិនថាការអភិវឌ្ឍដោយសន្តិវិធីគឺជាមូលដ្ឋានគ្រឹះនៃការទ
ពលអន្តរជាតិរបស់ប្រទេសចិនបានបន្តកើនឡើងប៉ុន្តែទោះជាមានការអភិវឌ្ឍនិងការផ្លាស់ប្ដូរយ៉ាងណាក៏ដោយក៏គោលនយោបាយការទូតឯករាជ្យនិងសន្តិភាពរបស់ចិននឹងមិនផ្លាស់ប្ដូរទេហើយគោលលំនាំការទូតដែលមិនធ្វើអនុត្រភាពនិងវាទីនិងមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃទៀតក៏មិនផ្លាស់ប្ដូរដែរយើងពិតជាមានភាពរុងរឿងនិងថ្កុំថ្កើងជាងកាលពីមុនប៉ុន្តែយើងមិនក្រអឺតក្រទមនិងមិនធ្វើអនុត្រភាពនោះទេយើងមិនយល់ឃើញថាប្រទេសខ្លាំងមុខជានឹងធ្វើអនុត្រភាពបែរជាជឿជាក់យ៉ាងមុតមមថាប្រទេសដែលធ្វើអនុត្រភាពមុខជានឹងថមថយការអភិវឌ្ឍរបស់ប្រទេសចិនមិនមែនដើម្បីយកឈ្នះឬជំនួសអ្នកណាទេហើយក៏មិនចង់ប្រជែងជាមួយអ្នកផ្សេងទៀតដើម្បីជាអ្នកធំលើសគេលើពិភពលោកដែរប៉ុន្តែគឺដើម្បីធ្វើឲ្យប្រជាជនចិនមានជីវភាពកាន់តែល្អប្រសើរឡើងហើយនឹងជំរុញការកសាងសហគមន៍រួមវាសនាតែមួយរបស់មនុស្សជាតិ